ពលរដ្ឋឥណ្ឌាសុកចិត្តដាក់កាត់គំនរសាកសពស្អុយរលួយដើម្បីទៅងូតទឹកទន្លេកុងគាប្រជាពលរដ្ឋឥណ្ឌាជាច្រើនអ្នកបានបង្ខំចិត្តទៅងូតទឹកនៅក្នុងទន្លេកុងគាខណៈដែលសាកសពជាច្រើនដែលស្អុយរលួយត្រូវបានសត្វឆ្កែនិងសត្វស្លាបជាច្រើនកំពុងតែប្រញាយគ្នាយកទៅធ្វើជាចំណីអាហារជាពិសេសសាកសពនៃអ្នកជំងឺកូវីដ-19រាប់រយនាក់ដែលបានអណ្ដែតស្ទើរតែពាសពេញផ្ទៃទឹក នៃទឹកទន្លេកុងគាដែលត្រូវបានគេស្គាល់ថាគឺជាទន្លេដ៏ស័ក្តិសិទ្ធិនិងមានបារមីគួរបញ្ជាក់ផងដែរថាអ្នកស្លាប់ព្រោះតែជំងឺកូវីដ-19ជាច្រើនអ្នកដែលត្រូវបានគេសម្រេចបោះចោលបណ្ដែតចូលទៅក្នុងទន្លេកុងគានៅពេលដែលសាច់ញាតិរបស់ពួកគេមិនមានកន្លែងសម្រាប់បូជានិងខ្វះអស់ខ្វះធ្យូងផងដែរនោះ Poldanmig បំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សខណៈដែលសាកសពជាច្រើនត្រូវបានគេបោះចូលទៅក្នុងទន្លេខាងលើនេះជារៀងរាល់ថ្ងៃជាពិសេសគឺគ្មានថ្ងៃណាដែលមិនមានសាកសពអណ្ដែតស្អុយរលួយពេញទឹកនោះទេនេះបើតាមការអះអាងបញ្ជាក់ពីពលរដ្ឋរបស់ឥណ្ឌា